គ្រប់គ្នាដឹងទេក្នុងភគ្គទី206នេះក្រៅពីការប្រកួតដោយជោគជិតផលិតករបានលាក់បង្កប់អាចកំបាំងធំ3ដែលមនុស្សភាគច្រើនមើលរំលងសួស្តីអ្នកគ្រប់គ្នាថ្ងៃនេះយើងនឹងវែកញែកអាចកំបាំងធំ3ដែលលាក់បង្កប់នៅក្នុងភគ្គទី26ទាំងអស់គ្នាទី1ការទទួលស្គាល់អំណាចប្រលឹងស៊ីវយៀនពីរៀមច្បងនៅពេលដែលរៀមច្បងសំណងបានជួបស៊ីវយៀនគាត់បានលន់មាត់សរសើរព្រមទាំងថាស៊ីវយៀននៅក្មេងសោះមានអំណាចប្រលឹងដល់ថ្នាក់មេឃាបរិពោចំណុចនេះបង្ហាញពីការផ្លាស់ប្ដូរឋានៈដ៏ធំធេងរបស់ស៊ីវយៀននៅក្នុងការប្រកួតលើកនេះគឺមិនមែនមកក្នុងនាមជាសេះប្អូនឬញាក់រៀនសូត្រក្រោមបង្គោលគេឡើយតែជាសមត្ថភាពនិងអំណាចពិតប្រាកដរបស់គេគឺបានឡើងមុខស្មើមាត់និងអាចអង្គុយលំដាប់ជាមួយពួករៀមច្បងនៅលើភូមិភាគកណ្ដាលបានយ៉ាងពេញលេញទី2ការបង្ហាញខ្លួនរបស់យ៉ាលីភគ្គនេះបានបង្ហាញតួអង្គយ៉ាលីយ៉ាងពិសេសដែលជាស្រីស្អាតនិងកំពូលទេពកោសល្យរបស់ត្រកូលយ៉ែលធ្វើឲ្យទស្សនិកជនហូរកញ្ជ្រោលមែនទែនជាពិសេសពួកកំឡោះនិងម្ដាយរបស់នាងតម្រុយដែលលាក់កំបាំងគឺពាក្យចចាមរានរដ្ឋាននេះគឺជាមនុស្សតែម្នាក់គត់នៅក្នុងត្រកូលដែលមានសក្តានុពលអាចវិវត្តអំណាចប្រលឹងទៅដល់កម្រិតអធិរាជការគូបញ្ជាក់ពីសមត្ថភាពរបស់នាងនៅពេលនេះគឺដើម្បីត្រៀមរៀបចំផ្លូវឲ្យនាងក្លាយជាតួអង្គដ៏សំខាន់ម្នាក់ក្នុងការសង្គ្រោះនិងបន្តពូជពង្សត្រកូលយ៉ាវនៅពេលដែលគ្រោះមហន្តរាយធ្លាក់មកដល់ពេលអនាគតទី3វត្តមានហ៊ុនស៊ីជឺដោយប្រើលិខិតអញ្ជើញនៅពេលដែលហ៊ុនស៊ីជឺលេចមុខយ៉ាងត្រអត់ក្រទមព្រឹទ្ធាចារ្យត្រកូលយ៉ៅបានងឿងឆ្ងល់យ៉ាងខ្លាំងព្រោះតែត្រកូលយ៉ៅមិនដែលផ្ញើលិខិតអញ្ជើញទៅឲ្យត្រកូលហ៊ុននោះទេប៉ុន្តែហ៊ុនស៊ីជឺបែរជាមានលិខិតអញ្ជើញពិតប្រាកដនៅក្នុងដៃទៅវិញនេះជាតម្រុយអាចកំបាំងដ៏គួរឲ្យខ្លាចដែលបង្ហាញថាត្រកូលហ៊ុនបានចាប់ផ្ដើមធ្វើសកម្មភាពដ៏សម្ងាត់បោសសម្អាតនិងដណ្ដើមយកលិខិតអញ្ជើញទាំងនោះពីគ្រូស្រថ្នាំដទៃនៅខាងក្រៅរួចបាត់ទៅហើយដើម្បីប្រើជាលេសចូលមកបំផ្លាញត្រកូលយ៉ៅពីខាងក្នុងចុះអ្នកគ្រប់គ្នាវិញពេលមើលលើកដំបូងមានចាប់អារម្មណ៍ឬឃើញអាចកំបាំងផ្សេងទៀតទេអាចខមមិននៅខាងក្រោមបានកុំភ្លេច Subscribe ដើម្បីទទួលបានការរកឃើញអាចកំបាំងថ្មីបន្ថែមទៀតចាំជួបគ្នានៅវីដេអូក្រោយ